ថ្ងៃនេះខ្ញុំបាទណែនាំពីមុខឆ្នាំតិចតកតងជាមួយនឹងអានេះសិល្បៈរបស់ធម្មជាតិដែលយើងអាចយកមកហូបយកមកទទួលទានណាពេញមកផ្ទះបាននេះខ្ទឹមសនេះខ្ញីគល់សកៃខួបហើយដំឡើងពន្លៃអាមេរិកបាទនេះអាមេរិកភ្នំវ៉ាខេត្តកពតអញ្ចឹងតកតងជាមួយនឹងបងប្អូនដែលគាត់មានបញ្ហាលើឈាមនឹងជំងឺឈឺស្កាត់ច្រើនមុខគាត់អាចប្រើបាទទឹកក្តៅយកមកដាំស្លោហូបបាទអញ្ចឹងគាត់ស្ងោហូបមួយថ្ងៃ3លីត្រក្នុងមនុស្សម្នាក់បាទអញ្ចឹងយើងយកមកដូចខ្ញីអញ្ចឹងយើងហាន់ឲ្យស្អាងស្ដាងទៅនេះយើងបុកទៅបាទហើយគោលក្រៃនេះយើងយកមកច្រាមតិចទៅដាក់ធ្វើឲ្យចូលកាសៀវមកបាទហើយដេងនេះបាទយើងយកមកហាន់ដែរមកបន្លៃម្រេចយើងបុកក៏បានបុកក៏បានដាក់ទាំងមូលក៏បានអញ្ចឹងយើងដាក់មកកាសៀវមកកាសៀវមកឬក៏មានឆ្នាំងដីក៏បងប្អូនអាចហូបបានអញ្ចឹងគ្រប់ក្រុមគ្រួសារទាំងអស់ទូទាំងប្រទេសបងប្អូនត្រូវតែប្រើបាទទាំងអស់គ្នានេះគឺជាមុខឆ្នាំងាយៗតាមបែបធម្មជាតិសម្រាប់អ្នកលើសឈាមបាទឈឺសន្លាក់និងជំងឺផ្សេងៗទូទៅហើយបើយើងបានហូបប៉ុណ្ណឹងក៏យើងដូចដាក់ប្រាស់ការពារអញ្ចឹង